បាទសូមគោរពបងប្អូនសិក្សានុសិស្សទាំងអស់គ្នាយើងចូលមកមេរៀនថ្មីរបស់យើងបន្តទៀតដែលយើងនឹងរៀនអំពីស្រាប់ផ្សំភាសាអង់គ្លេសបាទយើងនឹងរៀនប្រកបស្រាប់ផ្សំភាសាអង់គ្លេសទាំងអស់គ្នាដែលថ្ងៃនេះយើងមកសិក្សា AL និង ALL ស្មើនឹង all បាទស្មើនឹង all អញ្ចឹងយើងថាស្រាប់ផ្សំរបស់យើង គឺ មាន AL ALL ស្មើនឹង all ជាភាសាខ្មែររបស់យើង អញ្ចឹងយើងចូលប្រកបពាក្យរបស់យើងទាំងអស់គ្នា បាទ អញ្ចឹង AL ដែលយើងអានថា all all saw S ស្មើនឹង saw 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 នឹង all saw ថា អញ្ចឹង ទី នេះ យើង មិន ប្រកប ទេ យើង អានថា saw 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 យើង ប្រែថា អំបិល បាទ saw អំបិល ពាក្យ ទី 2 គឺ យើង អានថា មិន ដែរ be ball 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 យ៉ាង d ឲ្យ ទៅ ពាក្យ ដែល នៅ ចុង ក្រោយ យើង មិន អាន ទេ បាទ អញ្ចឹង ball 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 យើង ប្រែថា ទំពែក យើង ball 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 យើង សំលេង ចុង ក្រោយ សំលេង d បាទ ball ទំពែក អ ពាក្យ នេះ al all a s my g saw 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 o ស្មើនឹង ស្រាក់ o យើង also also យើង ប្រែថា ផង ដែរ also យើង ប្រែថា ផង ដែរ អ ដូច ពាក្យ អីគេ f a l s e យើង អាន តែ មិន ដែរ បងប្អូន so f ស្មើនឹង fall so fall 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 false false អញ្ចឹង se នេះ យើង មិន ប្រកប ទេ អា false នេះ ស្មើនឹង so so and it is for a man false ទៀត false false បាទ យើង false នេះ វា ប្រែ ថា មិន ពិត ក្លែង ក្លាយ នឹង fall មិន ពិត ក្លែង ក្លាយ មិន ពិត ប្រកប បាទ មិន ត្រឹម ត្រូវ អូខេ អញ្ចឹង ខ្ញុំ អាន បញ្ជាក់ ម្សា ទៀត soul soul យើង ប្រែ ថា អំបិល ball ទំពែក also ផង ដែរ fall មិន ពិត មិន ត្រឹម ត្រូវ ឬ ខុស ឬ ត្រូវ នឹង fall អញ្ចឹង យើង សិក្សា ទៅ លើ ពាក្យ ស្រាប់ ផ្សំ all របស់ យើង all all អញ្ចឹង f for fall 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 អញ្ចឹង fall នេះ យើង ប្រែ ថា ធ្លាក់ ឬ ក៏ ដួល ឬ ក៏ ជ្រុះ អញ្ចឹង ផ្លែ ឈើ ជ្រុះ ផ្លែ ឈើ ធ្លាក់ គាត់ ដើរ ដួល អញ្ចឹង fall fall ដែរ fall ដូច គ្នា ឃើញ ទេ ពី នេះ ពី នេះ fall fall ដូច គ្នា ទៀត ទៀត ដូច ជា m ស្មើនឹង so more mall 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 យើង ប្រែ ថា ទី ធ្លា បាទ មាន ថា ទី ធ្លា mall នេះ យើង ប្រែ ថា ទី ធ្លា កន្លែង ទី ធ្លា ដែល ដើរ កំសាន្ត ជា សាធារណៈ បាទ នឹង ថា mall mall ទី ធ្លា ពាក្យ ទី 3 គឺ paul យ៉ាង p ស្មើនឹង paul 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 ចិនណៃ ចិនណៃ ដែល គាត់ សោះ ក៏ ក្រោះ ដែល គាត់ ធ្វើ ការ ងារ អ្វី មួយ ហ្នឹង គាត់ សោះ ក៏ ក្រោះ គាត់ ក្រៀម ក្រោះ គាត់ អត់ សប្បាយ ចិត្ត នឹង ធ្វើ បាទ នឹង ថា paul ចិនណៃ ចិនណៃ នឿយ ណៃ នឿយ ហត់ ដែល មនុស្ស សោះ ក៏ ក្រោះ អញ្ចឹង ទៅ បាទ ពាក្យ ទី 4 គឺ tall t ស្មើនឹង tall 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 ស្មើនឹង ប្រែ ថា យើង ថា ប្រែ ថា ខ្ពស់ tall យើង ប្រែ ថា ខ្ពស់ បាទ អញ្ចឹង fall fall ធ្លាក់ ឬ ក៏ ដួល mall ទី ធ្លា ដែល ទី ធ្លា នេះ គឺ កន្លែង ដើរ លេង ជា សាធារណៈ hall ចិនណៃ tall យើង ប្រែ ថា ខ្ពស់ បាទ ក៏ សូម អរគុណ សម្រាប់ ការតាមដានទស្សនាវីដេអូជាបន្តបន្ទាប់បាទសូមអរគុណនិងសូមគោរពលា